បាទជម្រាបសួរបងប្អូនអរគ្នាបាទថតរួចហើយបងប្អូន តើរួចហើយ ចាំពេលយាយកំពុងតែធ្វើ បាទមកដល់ដូចសំណាងដែរណាតាំងរោលោកយាយថតយូរហើយតាំងមួយឆ្នាំជាងហើយគិតមើលមិនដែរបានមកសោះបាទអ្នកផលិតមាតិកាមកច្រើនដែរដល់ពេលនេះក៏ពូប៉ាន់ក៏មិនបានមកដែរណាអេដមិនចេះ ឡើងគីឡូ យ៉ាលោកយាយតាឡើងគីឡូមកយាយឡើងសួរទៀតអត់សួរយាយទីដឹង មិនសួរអីទៀតយើងនៅក្នុងវីដេអូពេញចាំបងប្អូនចាំទស្សនាទាំងអស់គ្នាជួយ like ជួយ share ម្នាក់មួយនេះយាយតែនេះក៏ធ្វើជាលជារោងរែមធំ ជាលនេះជាលអីលោកយាយ ជាសម្រាប់ បើបញ្ជន85ឆ្នាំហើយពុកម៉ែបងប្អូនបាទនិយាយរួមទៅលោកយាយប៉កក៏8ជាងលោកយាយមើយនិយាយអី យាយមើលគេ និយាយមើយក៏8ជាងអូយបញ្ជនច្រើនច្រើនមែនទែនមើលទៅខ្ញុំបើសិនខ្ញុំគិតខ្លួនខ្ញុំជាអ្នកផលិតមេតិកាវីដេអូផងជាអ្នកលក់ជាលពាក់ផងខ្ញុំគិតទៅខ្ញុំថាបែបជាមិនបានមិនបានឆ្នាំទៀតទេពុកម៉ែបងប្អូនបាទពីព្រោះអុយរបស់មួយមួយធ្វើសិតសឹងតែដោយដៃហើយអ្នកធ្វើអត់មានក្មេងចំនួនក្រោយ ធ្វើទេពុកម៉ែបងប្អូនបាទមិនដឹងថាយើង វិញមាន យើងថែរក្សាដល់ប៉ុណ្ណាទៀតទេចង់និយាយចេះណាពុកម៉ែបងប្អូនបាទហើយពូវិនគឺមិនសូវជាចេះធ្វើទេពុកម៉ែបងប្អូនបានប្រពន្ធពូវិនម៉ែឪពូវិនគាត់តែធ្វើបែកខាងខ្ញុំកាលនោះណាខ្ញុំបានតែមិនជំនាញទីផ្សារឲ្យពុកម៉ែបងប្អូនបានឃើញបានទស្សនាបានទិញបានប្រើប្រាស់ហើយវាមិនដឹងថាថ្ងៃណាយើងអត់អត់មានចង់និយាយថាយើងយើងដាច់ណាលោកយាយមែនណា ចា យើងអត់មានអ្នកធ្វើមើលក្មេងៗចំនួនក្រោយក៏អត់មានណាគេស្នង ដាច់ ពីលោកយាយពីអី អត់មានអ្នកស្នងទៅ អត់ ទៀត បាទបាទដល់ពេលអញ្ចេះទៅក៏វាដូចត គេ តមុខទៀតដូចតវាអស់ណាលោកយាយមែនណា អស់មួយចំនួនមែន អស់មួយចំនួនម៉ែក៏អស់ហើយហើយពូវ៉ាន់ក៏បើមានមានតាភាសាថានឹងបដោះដាកូនពូវ៉ាន់អីធ្វើតិចតិចទៀតទៅបងប្អូនបើសាតាមើលលោកយាយបញ្ជន8ជាងទៅសភាតនៅក៏8ជាង7ជាង8ជាងអ្នកខ្លះ8 7 90តែបញ្ជនចន់ចន់ពូវ៉ាន់ដូចមានអារម្មណ៍ថាមួយថាមួយនិយាយទៅចង់យកមកនិយាយរួមទៅក៏ដូចថាស្ដាយរបស់ខ្មែរយើងណាលោកយាយបាទយើងខំថែរក្សាមើលលោកយាយ ធ្វើតាំងពីអាយុ15ឆ្នាំមកមកដល់85ឆ្នាំគិតមើលតាំងពីលោកយាយដឹងក្តីមកមិនទោសណាលោកយាយតាំងពីយាយដឹងក្តីមករហូតដល់អាយុ85ឆ្នាំនៅតើលោកយាយក៏ខំហើយយើងជាក្មេងជំនាន់ក្រោយនេះក៏អត់មានមើលទៅអត់ដូចអត់សូវមានណាចេះរឿងជាលពាក្យអុយទេណាលោកយាយតាមជាក់ស្ដែងណាប៉ុន្តែគាត់ថា ទីសម្បូរការងារទៅគឺ នោះឯងដល់ពេលប្រហែលចុះផ្ដាត់វីដេអូក៏សួរទៅដូចអីមិនសួរណា8ជាង7ជាងគឺដូចតាក្នុងវីដេអូអញ្ចឹងឯងបងប្អូនបងប្អូនហើយកុំភ្លេចជួយ like ជួយ share ជាកម្លាំងចិត្តដល់លោកយាយផងបាទហើយមួយទៀតជូនពូលោកយាយមានសុខភាពល្អសំណាងល្អហើយនឹងធ្វើសិប្បកម្មខ្មែរតទៅមុខទៀតប្រហែលនឹងមកងាកមកថតនេះមកថតទៀតទេ ថ្ងៃគេគឺបានទៅបោយជីះឡានមើលជំនឿនម៉ែក្រោកដាំបាយទៅបោយកណ្ដោស្វាយជីវត្តឡាននោះ អូនៅខាងគោធំ ចាទៅក្រោកទៅទៅមកវិញក៏រេស្លាប់ចលួសទៅគេថ្ងៃគេបានជីះឡានទៅជីះឡានមកអត់ធ្ងន់គេសូតាំងបោក អឺចូលយាយចូលពេលកូនទៅកាត់យាយម្នាក់ម្នាក់ប្រហែលដែរ ពេលទៅបាទពេលតបោចណាពេលអ្នកតបោចដល់ពេលឲ្យលោកយាយមកជិះឡានម្ដងម្នាក់ប្រហែល ជាង10000 អូចឹង10000នៅបាយទឹកទៀត បាយទឹកអួយមកវិញនោះចំណុចពីតាមថ្នល់មកជឿនមេរេអង្គអង្គមកតាំងពី អូរ៉េរ៉េអាយើងដងរ៉េ ក៏ពីជឿនមេរេដងរេនៅ អូមកប្រាំងពីស្វាយចេកមក ស្វាយជីកណ្ដុរស្វាយជីបឿតខ្លាចបកូណោចាគេស្ងាយគេគេជីឡើងគេបោចស គេជិះគេជិះឡានទៅទេ ជីមក